ស្នេហ៍បាទ ស្នេហ៍ពិតក្នុងមួយជីវិតប្រហែលជាមានតែម្ដង តែចាំចងអោយបេះដូងរងកើឈឺចាមានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រើចង់អោយមកស្ដាប់ពេញមួយជីវិតបងមនុស្សងុំតែងតែលួងលួងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីចាំមួយមិត្តមនុស្សពីរនាក់បែកគ្នាហើយមិនដឹងឲ្យមិនព្រមអស់ចិន ស្រមោស្នេហ៍អាដឹកសួរថាបងកំឡុងរត់លប់នឹងបងម្ដងដែរទេចំណែកបងគឺនឹកមាសមេត្រូវវេលាកុំជារៀងប្រាប់ខ្លួនអើយថាយើងបែកគ្នាតែបញ្ជាគូក្បាលមិនបានរូបឯងគ្នាអាចមានវេលាជួបវិញទេបើជាស្នេហ៍មកនៅតែភ្លេច មិនបានមនុស្សមកគ្នាអាចមានវេលាជួបវិញទេបើជាស្នេហ៍បងនៅតែភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចក៏យ៉ាងរឿងមិនបានហើយអ្វីអូនភ្លេចមិនបានមានវិធី